សួស្តីអ្នកគ្នាសួស្តីថ្មីកម្មការឆ្នៃខ្ញុំមកទៀតអញ្ចឹងថ្ងៃនេះខ្ញុំនឹងរៀនអ្នកគ្នាអំពីការធ្វើជាសភ្លើងនៅក្នុងកម្មវិធី Adobe Photoshop អូខេអញ្ចឹងដើម្បីបានជាសភ្លើងដែលយើងធ្វើដូចនេះអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរអ្នកគ្នាអាចធ្វើបានដូចខ្ញុំអញ្ចឹងទី1អ្នកគ្នាចូលបង្កើតសញ្ញាកិច្ចការថ្មីមួយមកអូខេអញ្ចឹងអ្នកគ្នាយកពាក្យ file និងពាក្យ new អូខេទំហំអ្នកគ្នាស្អីដែលអ្នកគ្នាចង់បានទេចំណងជើងអ្នកគ្នាអាចដាក់ថាunit 1 ចឹងតែម្ដងមកអូខេបដោយវាអ្នកនេះអាចដាក់1500 pixel ទៅថ្ងៃដាក់1000 pixel មក resolution វា72អូខេអញ្ចឹងដាក់តាមខ្ញុំអរគ្នាមកអ្នកនេះស្លាញ់មកអូខេអញ្ចឹងបន្តមកទៀតអ្នកនេះទៅធ្វើចាក់ពណ៌យ៉ាងណាឲ្យ background យើងគឺបានពណ៌ខ្មៅអូខេខ្ញុំคลิกនេះមកអ្នករើសពណ៌ខ្មៅអូខេចឹងពណ៌ខ្មៅចឹងអ្នកនេះយកមកចាក់ពណ៌តមកអ្នកនេះយក title មកសេ title នេះមកសេគេដើម្បីសេបានអ្នកនេះត្រូវយក title នេះជាពណ៌សដើម្បីសេបានអ្នកនេះយកពណ៌សចឹង tool font អ្នកនេះយក font នឹងមកក៏សេមកអូខេចឹងអ្នកនេះទៀតថាចង់សេគេចឹងទៀតថាចង់សេថាសភ្លើងចុះភ្លើងចឹងសភ្លើងមកចឹងយើងវិរិយវាធប់តិចមកពាក្យ control ឲ្យតោងមកសភ្លើងពេលបានប៉ុណ្ណេះហើយចឹងអ្នកគ្នាធ្វើបន្តទៀតអ្នកគ្នាយកពាក្យថា edit នេះយកពាក្យថា freeze transform គេឬ shortcut với control T អ្នកគ្នា click mouse ដើមលើវាតទៅអ្នកគ្នាអាចនិយាយថា rot 90 CCW វានឹងចេញបែបនេះឲ្យចឹងតមកអ្នកគ្នា click លើសញ្ញា tick នេះមួយមកតមកទៀតអ្នកគ្នាចូលទៅកាន់ពាក្យថា filter តមកទៀតអ្នកគ្នារកមកពាក្យថា style line តមកទៀតអ្នកគ្នារើសយកពាក្យថា win អូខេអ្នកគ្នា click OK តមកទៀតអ្នកគ្នាមើល win ហើយនេះដាក់ថា right អ្នកគ្នា click OK តមកទៀតអ្នកគ្នាយក filter dial style line dial win dial open dial អូខេវិញចេញបែបនេះឬអ្នកអាចប្រើ shortcut control F control F control F មួយឬក៏ពីរ3ដងមកអូខេ control F អូខេចឹងបើសិនជាវាលើនឹងអ្នកអាច control សិតថយវាមកវិញចឹង control សិតដែរតទៅទៀតអ្នកគ្នាចូលទៅកាន់ពាក្យថា edit ហើយយកពាក្យ freeze transform ដែរ click mouse ដើមដែរអ្នកគ្នាយកពាក្យថា rota CW អូខេ CW ចឹងវានឹងមកទម្រង់ដើមរបស់យើងវិញអូខេយើង click ហ្នឹងអញ្ចឹងអ្នកគ្នាត្រូវយក tool មួយទៀតឈ្មោះថា smudge tool នេះអូខេដើម្បីយកមកតោងវាអូខេអញ្ចឹងទំហំកម្រិតខ្សែវាអ្នកគ្នាយកដាក់ថា40ចុះយកទៅ40តោះមកនេះអ្នកគ្នាធ្វើការពង្រីករូបភាពយើងមកហើយតោង